សោយការពារខាងវិញ្ញាណរបស់ពួកគេហើយចូលក្នុងស្ថានភាពអស់សង្ឃឹមនឹងការភ័ន្តច្រឡំហើយអ្វីដែលជាផលវិបាកខាងវិញ្ញាណនៃចិត្តដែលជាប់នៅក្នុងការញៀននិងការភ្លេចភ្លាំងសំណួរទាំងនេះបានធ្វើឲ្យមនុស្សជាតិមានបញ្ហាអស់ជាច្រើនសតវត្សរ៍ហើយការស្វែងរកចម្លើយរបស់ពួកគេនៅតែបន្តរហូតមកដល់សព្វថ្ងៃតើមនុស្សម្នាក់មានអារម្មណ៍យ៉ាងណានៅពេលស្លាប់ពួកគេភ្ញាក់ឡើងហើយប្រឈមមុខនឹងអតីតកាលដ៏ខ្មៅងងឹតពួកគេបានចំណាយពេលរាប់ឆ្នាំស្ពឹកដោយដៃរបស់ពួកគេផ្ទាល់តើមានអ្វីកើតឡើងនៅពេលដែលគំនិតដែលលាក់នៅពីក្រោយផ្សែងការសាបគ្រឿងស្រវឹងនិងការភ្លេចភ្លាំងទីបំផុតឈរនៅចំពោះមុខការពិតខ្ញុំគ្រាន់តែចង់បំភ្លេចការឈឺចាប់របស់ខ្ញុំនេះច្រើនតែជាផ្លូវចិត្តចុងក្រោយជំរករបស់អ្នកដែលជាប់ដោយគ្រឿងស្រវឹងនិងគ្រឿងញៀនបន្ទាប់ពីពួកគេបានបាត់បង់ការការពារខាងវិញ្ញាណរបស់ពួកគេប៉ុន្តែនៅពេលដែលវាំងននបោកបញ្ឆោតនៃជីវិតរបស់លោកីនឹងបាត់ទៅវិញហើយប្រលឹងត្រូវបានដោះលែងពីច្រវាក់គីមីនៃរាងកាយការភ្ញាក់ដឹងខ្លួនពិតចាប់ផ្ដើមនេះបើយោងតាមការបង្រៀនដ៏មានឥទ្ធិពលបំផុតមួយនៃទ្រឹស្ដីអ៊ីស្លាមការសេពគ្រឿងស្រវឹងមិនមែនគ្រាន់តែជាអំពើបាបរបស់លោកីប៉ុណ្ណោះទេវាគឺជាលក្ខខណ្ឌមួយដែលអាចធ្វើឲ្យបេះដូងងងឹតបន្តិចម្តងនឹងឃ្លាតឆ្ងាយពីមនុស្សម្នាក់ពីការយល់ដឹងខាងវិញ្ញាណប៉ុន្តែសូម្បីតែនេះមិនមែនជាផ្នែកគួរឲ្យភ័យខ្លាចបំផុតក៏ដោយដូចអ្នកប្រាជ្ញអ៊ីស្លាមបុរាណមួយចំនួនរួមទាំងសាកាស៊ីបានព្រមានការស្រវឹងម្តងហើយម្តងទៀតនឹងទម្លាប់មានបាបអាចទុកស្នាមនៅលើបេះដូងយូរទៅសញ្ញាទាំងនេះអាចកើតឡើងរហូតដល់ពួកគេប៉ះពាល់ដល់សមត្ថភាពរបស់មនុស្សម្នាក់ក្នុងការទទួលស្គាល់ការពិតចងចាំឡាមួយហើយទប់ទល់នឹងការលបួងនៅពេលមនុស្សម្នាក់បន្ទាបខ្លួនការពារប្រលឹងនិងបោះបង់ការគ្រប់គ្រងខ្លួនឯងពួកគេងាយនឹងទទួលរងនៅការខ្សឹបខ្សៀវរបស់សាសនានិងឥទ្ធិពលនៃអំពើអាក្រក់ហើយនេះគឺជាកន្លែងដែលរឿងរ៉ាវកាន់តែងងឹតប្រលឹងដែលចំណាយជីវិតរបស់ខ្លួនផ្លេចច្បាប់ថ្ងៃណាមួយអាចប្រឈមនឹងផលវិបាកនៃការធ្វេសប្រហែសនោះមនុស្សម្នាក់ដែលជ្រើសរើសការភ្លេចភ្លាំងក្នុងជីវិតនេះអាចភ្ញាក់ដឹងខ្លួនពីការពិតដែលពួកគេមិនអាចរត់គេចបាននេះគឺជាកន្លែងដែលរឿងឈានដល់ការព្រមានដ៏ធ្ងន់ធ្ងរបំផុតអ្នកដែលចោះចាញ់នឹងការស្រវឹងអនុញ្ញាតឲ្យគ្រឿងស្រវឹងឬគ្រឿងញៀនគ្រប់គ្រងជីវិតរបស់ពួកគេឈរនៅថ្ងៃជំនុំជម្រះបន្ទុកជាច្រើនឆ្នាំបានបាត់បង់ដោយមិនយកចិត្តទុកដាក់ការលួងលោមមិនពិតដែលហាក់ដូចជាបំបត្តិការឈឺចាប់នឹងត្រូវបាត់បង់ការបំភាន់និងរលាយបាត់លេសនិងរលាយបាត់តែការពិតនឹងនៅតែដដែលសៃផិនដែលបានបោកបញ្ឆោតមនុស្សដោយសន្យាថានឹងធូរស្បើយនិងរីករាយនឹងបោះបង់ចោលពួកគេប្រលឹងដែលធ្លាប់ស្វែងរកការរត់គេចខ្លួនតាមរយៈការស្រវឹងនឹងត្រូវបង្ខំឲ្យប្រឈមមុខនឹងអ្វីគ្រប់យ៉ាងដែលវាព្យាយាមជៀសវាងការឈឺចាប់តូចតាចដែលមនុស្សម្នាក់រត់ចេញពីពិភពលោកនេះអាចនឹងក្លាយទៅជាការសោកស្ដាយកាន់តែខ្លាំងនៅពេលដែលបានឃើញពីទស្សនៈនៃភាពអស់កលបច្ចុប្បន្នប៉ុន្តែការបញ្ចប់កកនេះមិនមែនជាជោគវាសនារបស់ប្រលឹងគ្រប់រូបទេនៅតែមានទ្វារនៃក្តីសង្ឃឹមទ្វារដែលមានសមត្ថភាពក្នុងការកសាងឡើងវិញនៅធម៌ពលដែលខូចស្តារកម្លាំងខាងវិញ្ញាណឡើងវិញហើយនាំពន្លឺមកក្នុងបេះដូងវិញទ្វារនោះគឺតាបបានណាការប្រែចិត្តដោយស្មោះត្រង់និងពេញលេញសូម្បីតែនៅពេលដែលអ្នកបម្រើម្នាក់បានធ្លាក់ចុះចូលទៅក្នុងភាពងងឹតបំផុតសាច់ក្តីមេត្តាករុណារបស់ LA នៅតែបាត់ចំហនៅពេលមនុស្សម្នាក់ងាកទៅរកអល់ឡោះដោយភាពស្មោះត្រង់ការសោកស្ដាយនិងការបដិញ្ញាចិត្តការតភ្ជាប់ដែលខូចអាចត្រូវបានស្ដារឡើងវិញបេះដូងអាចត្រូវបានបន្សុទ្ធប្រលឹងអាចជាសះស្បើយហើយពន្លឺដែលហាក់ដូចជាបាត់បង់អាចវិលត្រឡប់មកវិញម្តងទៀតប៉ុន្តែនេះបង្កើតឲ្យមានសំណួរចុងក្រោយមួយថាតើមនុស្សម្នាក់អាចការពារខ្លួនពីអន្ទាក់ដ៏អស្ចារ្យបំផុតនៃពិភពលោកដែលយើងមើលមិនឃើញតើខាងវិញ្ញាណដែលការពារបេះដូងដែលជាបន្ទាយនៃចំណេះដឹងដែលការពារប្រលឹងនិងអ្វីដែលជាអាវុធពិតដែលមនុស្សជាតិត្រូវបានផ្ដល់ឲ្យនៅក្នុងការតស៊ូរបស់ខ្លួនប្រឆាំងនឹងស៊ីតាននៅក្នុងរាត្រីដ៏ខ្មៅបំផុតនៃប្រលឹងនៅពេលមនុស្សម្នាក់ជឿជាក់ថាអ្វីៗបានចប់ហើយរបៀបដែលការតភ្ជាប់ដែលខូចអាចត្រូវបានស្ដារឡើងវិញក្នុងពេលតែមួយតើនរណាម្នាក់ដែលអំណាចនឹងដួលរលំហើយជីវិតរបស់ពួកគេត្រូវបានគ្របដណ្ដប់ដោយទម្លាប់បំភ្លេចបំផ្លាញគេចចេញពីភាពងងឹតនោះដោយស្រែករកជំនួយវាយឺតពេលហើយដែលខ្ញុំបានបញ្ចប់
នេះគឺជាអន្ទាក់ដ៏អស្ចារ្យបំផុតមួយរបស់សត្វសម្រាប់អ្នកដែលបានបាត់បង់ខ្លួនឯងនៅក្នុងគ្រឿងស្រវឹងនិងអំពើបាបភាពអស់សង្ឃឹមច្រើនតែមានគ្រោះថ្នាក់ជាងអំពើបាបខ្លួនឯងសាធារណមិនត្រឹមតែចង់ឲ្យមនុស្សម្នាក់ដួលប៉ុណ្ណោះទេគាត់ចង់ឲ្យពួកគេជឿថាពួកគេមិនអាចវិលត្រឡប់មកវិញបានទេគាត់ចង់ឲ្យពួកគេជឿថាទ្វារត្រូវបានបិទជារៀងរហូតប៉ុន្តែការពិតដែលបានបង្រៀននៅក្នុងសាសនាអ៊ីស្លាមចង្អុលបង្ហាញពីភាពពិតខុសគ្នាសូម្បីតែនៅក្នុងភាពងងឹតបំផុតក៏នៅតែមានទ្វារនៃសេចក្តីសង្គ្រោះដែលទ្វារនោះគឺតបាណាស៊ូប៉ុន្តែសូម្បីតែនេះមិនមែនជាផ្នែកដែលគួរឲ្យកត់សម្គាល់បំផុតពាក្យថាតាបាមានន័យថាវិលត្រឡប់មកវិញនៅពេលដែលអ្នកបម្រើម្នាក់ងាកទៅរកក្រឹតវិន័យដោយស្មោះការផ្លាស់ប្តូរយ៉ាងជ្រាលជ្រៅអាចកើតឡើងមនុស្សម្នាក់ប្រហែលជាបានចំណាយពេលជាច្រើនឆ្នាំបំផ្លាញព្រលឹងរបស់ពួកគេធ្វើបាបខ្លួនឯងនិងឃ្លាតឆ្ងាយពីច្បាប់ប៉ុន្តែនៅពេលដែលពួកគេមានអារម្មណ៍សោកស្ដាយយ៉ាងពិតប្រាកដហើយអំពាវនាវរកច្បាប់ដោយភាពស្មោះត្រង់អ្វីគ្រប់យ៉ាងអាចចាប់ផ្ដើមផ្លាស់ប្ដូរបេះដូងដែលគ្របដណ្ដប់ដោយភាពងងឹតអាចចាប់ផ្ដើមមើលឃើញពន្លឺម្ដងទៀតជីវិតដែលហាក់ដូចជាខូចអាចចាប់ផ្ដើមជាសះស្បើយនេះគឺជាកន្លែងដែលរឿងឈានដល់ពេលវេលាដ៏មានឥទ្ធិពលបំផុតតើបានណាស៊ូមិនមែនជាឃ្លាសាមញ្ញដែលនិយាយដោយអាល់តាត់ទេវាមិនមែនជាពាក្យទទេវាគឺជាការវិលត្រឡប់ដ៏ស្មោះត្រង់ចំពោះអល់ឡោះវាគឺជាការប្រកាសអំពីសង្គ្រាមប្រឆាំងនឹងបំណងប្រាថ្នាទាបNot ឯនេះបោះដុំប្រហិតគ្រប់ប្រភេទរសជាតិដើមស្នាដៃកូនខ្មែរអ៊ីស្លាមពិតនិងច្រើនមុខទៀតធានាឆ្ងាញ់ស្អាតមានអនាម័យខ្ពស់តម្លៃបោះដុំធូរថ្លៃទំនាក់ទំនងទិញឥឡូវនេះ មនុស្សម្នាក់នឹងប្រឆាំងនឹងការខ្សឹបខ្សៀរបស់សត្វនៅពេលដែលអ្នកបម្រើម្នាក់ធ្លាក់ចូលទៅក្នុងលោកយូដាហើយស្រែកយំអល់ឡោះខ្ញុំបានធ្វើខុសខ្លួនឯងជួយសង្គ្រោះខ្ញុំពីការរងទុក្ខនេះជំពូកថ្មីចាប់ផ្ដើមនៅពេលដែលមនុស្សម្នាក់បោះបង់ចោលដោយស្មោះទម្លាប់និងសកម្មភាពប្រមូលផ្តុំដែលទាញពួកគេចេញពីអាឡាលើត្រឡប់ទៅរកសេចក្តីមេត្តាករុណាបាត់នៅចំពោះមុខពួកគេអំណាចនៃការប្រែចិត្តនិងជំនឿស្មោះត្រង់ធ្វើឲ្យឥទ្ធិពលរបស់សាសនាចុះខ្សោយនិងពង្រឹងបេះដូងដូចជាប្រលឹងបានចេញពីភាពងងឹតនៃការមិនយកចិត្តទុកដាក់វាត្រូវបានបន្តដោយជំនឿនិងព័ទ្ធជំវិញម្ដងទៀតដោយការការពារខាងវិញ្ញាណតបាននិងអ៊ីស្ទីហ្គាហ្វខ្ល้ายជាថ្នាំព្យាបាលជំងឺបេះដូងស្នាមប្រឡាក់ដែលបន្សល់ទុកដោយអំពើបាបចាប់ផ្ដើមបន្ថយការភ័យខ្លាចចាប់ផ្ដើមរសាត់ទៅភាពអស់សង្ឃឹមចាប់ផ្ដើមរសាត់ការលួងលោមមិនពិតនៅពេលដែលស្វែងរកការស្រវឹងត្រូវបានជំនួសដោយអ្វីដែលកាន់តែមានសន្តិភាពដោយច្បាប់ប៉ុន្តែបន្ទាប់ពីការត្រឡប់មកវិញដ៏អស្ចារ្យនេះសំណួរមួយទៀតនៅតែមានរបៀបដែលមនុស្សម្នាក់អាចរក្សាជញ្ជាំងខាងវិញ្ញាណទាំងនោះបានតើពួកគេអាចការពារខ្លួនពីការលបួងនៃគ្រឿងស្រវឹងយ៉ាងដូចបន្តិចនឹងការរំខានគ្មានទីបញ្ចប់នៃពិភពលោកទំនើបចម្លើយស្ថិតនៅក្នុងចំណេះដឹងជំនឿគោរពបូជាការចងចាំរបស់អល់ឡោះក្រុមហ៊ុនល្អនិងជីវិតបានកសាងឡើងតាមការណែនាំរបស់សាសនាអ៊ីស្លាមទាំងនេះគឺជាខែលដែលការពារបេះដូងទាំងនេះគឺជាជញ្ជាំងដែលការពារព្រលឹងហើយទាំងនេះគឺជាអាវុធខ្លាំងបំផុតដែលមនុស្សម្នាក់អាចកាន់បាននៅក្នុងការតស៊ូពេញមួយជីវិតរបស់ពួកគេប្រឆាំងនឹងសាធារណឥឡូវនេះសូមឲ្យយើងនិយាយអំពីស្រាពីទស្សនៈវិទ្យាសាស្ត្រផ្ដោតលើគីមីវិទ្យាខួរក្បាលនិងការបំពេញយវ័ន Total six substance back into the body reaching critical oxygen and people who have been drinking heavily for a long time people who suddenly stop excessive alcohol use can experience a severe withdrawal period in modern medicine called this condition delirium tremens a state linked to serious lung and brain chemistry A neurotransmitter activity according to medical science the frightening crash and vision seen by patients during this state are hallucination for many people experience can feel extremely real as the normal factor of perception breakdown the person might see things that are not visible to other and experiencing fear and confusion is with the story. Become darker many people who go through this crisis report seeing similar image that insect crawling on wall threatening crash
nature moving towards theme of shadow figure watching from corner of the room. Medical science explain that experience as symptom of severe alcohol withdrawal and junk and brain function yet for living through IT. دايم تتمناك يغلى من هالكون يغلى من هالكون That experience can feel overwhelmingly real. Behavior trong thay scream thay right to think that nobody can see the modern world descriptive frightening state as a medical. Lely but even that is not the most tragic part. The statistics by that pain. A disturbing picture of alcohol impact on society with an unexplained or a large percentage of murder, deadly traffic accident and case of domestic violence around the world involve alcohol. While modern researchers continue to study the reality Rasulullah Alaihi Wasallam declared more than 14 centuries ago alcohol is the mother of all evil. Record and so none even major we did it take modern science so long to روحي دايم تتمناك يغلى من هالكون يغلى من هالكون understand the destructive effect of this substance behind alcohol continue to play a role. And so much suffering throughout human history for centuries. Many cultures use alcohol and ritual ceremony and spiritual practice and sin people and magi in so many times use wine and blood and atom to communicate with you and a sin for gain power or perform act of magic. But of this alcohol often became associated with practice that many يغلى من